ថ្ងៃនេះនាងខ្ញុំបង្ហាញពីមុខម្ហូបមួយមុខគឺឆាក្តាមសមុទ្រគ្រឿងផ្សំមានដូចជាក្តាមកន្លះគីឡូហើយបន្លែមានខ្ទឹមបារាំងការ៉ុតស្លឹកខ្ទឹមជាដំបូងយើងលាងក្តាមឲ្យស្អាតបកយកសកៃវាចេញនេះវិធីលាងដូចនាងខ្ញុំនេះក្តាមនឹងបានស្អាតមុនពេលយើងយកឆាឥឡូវក្តាមយើងបានលាងរួចហើយយើងកាប់វាពាក់កណ្ដាលកាប់ដូចនាងខ្ញុំអញ្ចឹងបន្លែខ្ញុំហាន់អញ្ចឹងខ្ទឹមបារាំងហាន់វាពុះពាក់កណ្ដាលមកពោះកុំឲ្យហាន់ធំពេកកុំឲ្យហាន់ទូចពេកធំអញ្ចឹងពេលយើងឆាទៅយើងបានញ៉ាំបន្លែបានស្រួលហើយការ៉ុតក៏អញ្ចឹងដែរហាន់រៀងខះដែរមកកុំឲ្យស្ដាងពេកវាឆាប់រលួយព្រោះយើងឆាហ្នឹងយើងចង់ញ៉ាំបន្លែមានរាងជាតិឈប់ហើយស្លឹកខ្ទឹមក៏អញ្ចឹងដែរដាក់រាងច្រើនតិចហើយហាន់រាងវែងដើម្បីដាក់ពេលយើងឆាចុងក្រោយហ្នឹងយើងដាក់វាទៅស្ទើរទៅឲ្យនៅពណ៌ខៀវមើលទៅគួរចង់ញ៉ាំហើយម្ទេសយើងដាក់មួយទៅហាន់ព្រោះឆាក្តាមឲ្យមានជាតិហឹរជាមួយម្ទេសហើយមានជាតិហឹរមួយម្រេចទៀតបន្លែយើងបានចិតត្រៀមរួចរាល់ហើយតែយើងចាប់ផ្ដើមវិធីឆាតែម្ដងជាដំបូងយើងដាក់ខ្ទះឲ្យក្តៅហើយចាក់ខ្លាញ់
ចាក់ប្រេងឆាហើយដាក់ខ្ទឹមចិញ្ច្រាំខ្ទឹមសដែលយើងបានចិញ្ច្រាំរួចហ្នឹងកូរវាឈ្ងុយទៅមុំពងយើងចាប់ផ្ដើមធ្វើយើងដាក់បន្លែដាក់ជាមួយបន្លែមានម្ទេសកូរឲ្យសព្វទៅកូរវាម្ដងពីរដងចឹងទៅចាប់ផ្ដើមចាក់ទឹកត្រីស្ករសเป็นខ្យងយើងកូរបន្លែឲ្យឆ្អិនល្អបន្ទាប់មកយើងដាក់ក្តាមចូលហើយយើងកូរឲ្យសព្វកូរឲ្យលឿនបន្តិចព្រោះខ្លាចខ្លោចផ្ទះដើម្បីឲ្យក្តាមនិងបន្លែកាន់តែសព្វចូលគ្នាបន្តិចទៀតយើងថែមទឹកធម្មតាយ៉ាងហ្នឹងទឹកថែមអត់ច្រើនទេថែមបន្តិចគឺឆាយើងមិនអាចឲ្យមានទឹកច្រើនទេបាត់បង់រសជាតិដាក់អំបិលបន្តិចចូលឆ្អិនសព្វកុំក្លិនឈ្ងុយហើយជិតឆ្អិនជិតបានញ៉ាំហើយមើលទៅគួរចាំញ៉ាំទេបងប្អូនម៉ោងនឹងម៉ោងឃ្លានបាយផងចិត្តឆ្អិនហើយយើងដាក់ម្រេចចូលដើម្បីឲ្យមានក្លិនឈ្ងុយហើយកូរវាឲ្យសព្វ
បន្ទាប់មកស្លឹកខ្ទឹមដែលយើងបានហាន់ដាក់អត់ទុកយូរទេយើងដាក់ភ្លាមកូរពី3ត្រឡប់មកយើងដាក់ចានតែម្ដងដើម្បីឲ្យវាមានពណ៌ឆ្អិនរួចរាល់ហើយចាប់ផ្ដើមដួសដាក់ចានអរគុណសម្រាប់ការទស្សនាវីដេអូនេះមានពេលទំនេរបងប្អូនមិត្តស្ត្រីយើងអាចសាកធ្វើញ៉ាំបានឆ្ងាញ់ទាំងអស់គ្នាសូមអរគុណ